ងឆ្លើយអសូរនិយាយពុកគេខែរៈចាប់ពីមុនអសូមស្រីសុស្ដីចូលដល់បេក្ខជនទី3ណាបាទចាប់ដើមហើយខាងនេះគឺថាទីដប់ជាងហ្មងទាយត្រូវហើយជាងព្រោះទៀតបែកញើសជើងហ្មងបាទខ្ញុំហើយមកវិញត្រូវត្រូវនេះកដោឆ្លក់ទឹកហីមិនចាំម៉ែទេខាងណាខាងណីចេមខ្ញុំហើយហើយលោកខេមរៈសេរីមុនខ្ញុំលោកឆៃវរៈយុទ្ធបាទសូមអញ្ជើញយ៉ាបាទមងយុទ្ធញើយុទ្ធទៅហើយលោកកៅលោកកៅឲ្យទេបងអូនកំអល់រហូតបងទៅទៅលោកឆៃវរៈយុទ្ធបាទដឹងទេថាខ្ញុំជួយចាប់អូទេតាខ្ញុំឈឺចាំលក្ខណៈខ្វិតហើយណាមុខនឹងឈឺចំហ្មងមុខដូចបែកបែកមិនទេនេះសល់ហីតោះ1 2 3ដូចមិនទេដូចក្តោបក្តោបតែដឹងអត់ទេលក្ខណៈដូចក្តោបសល់2 2ថ្ងៃមុនគុំដឹងប្រេណាប្រេមនុស្សឬក៏ប្រេគោប្រេទាំងអស់ហ្នឹងនឹងថាខ្ញុំឈឺហើយអូនមើលឬគេមិនចង់វល់មកនឹងទេខ្លួនមករួចក៏ដាច់ពីលោកម្ដេចអូនបោកចិត្តបងទឹកភ្នែកហូរមិនឈ្នាំងចិត្តដែលខំទប់ដូចនេះជប់ត្រូវបានគេកំណត់ទុកហើយដូចបេះដូងបងត្រូវការអូនមិនអាចមានអ្នកផ្សេងជំនួសឡើយនឹកអូនអស់ពីទំហំចិត្តក៏មានជីវិតស្ទើរលែងទឹកខ្វល់វៃអូនអ្នកផ្សេងដូចអូនក៏មិនស្រឡាញ់ចិត្តចង់តែស្រីម្នាក់មានអ្នកណាជំនួសអូនបានបងមិនអាចស្មានគឺបងអ្នកធ្លាប់បោះខ្លួនហើយស្រឡាញ់គឺបងស្មាច់សូស្ដីចូលដល់បេក្ខជនទី3ណាបាទចាប់ដើមហើយនិយាយខាងនេះគឺថាទីដប់ជាងហ្មងទាយត្រូវហើយជាងព្រោះទៀតបែកញើសជើងហ្មងបាទខ្ញុំហើយមកវិញត្រូវត្រូវនេះកដោឆ្លក់ទឹកហីមិនចាំម៉ែទេខាងណាខាងណីចេមខ្ញុំហើយហើយលោកខេមរៈសេរីមុនខ្ញុំលោកឆៃវរៈយុទ្ធបាទសូមអញ្ជើញយ៉ាអត់ទេលោកខាងណាដូចសល់2 2ថ្ងៃមុនគុំដឹងប្រេណាប្រេមនុស្សឬក៏ប្រេគោប្រេទាំងអស់នោះបាទមងយុទ្ធញើមងយុទ្ធទៅហើយលោកកៅលោកកៅឲ្យទេបងអូនកំអល់រហូតសបតែតែលោកឆៃវរៈយុទ្ធបាទដឹងទេថាខ្ញុំឈឺចាប់អូទេថាខ្ញុំឈឺចាប់លក្ខណៈខ្វិតហើយណាមុខនឹងឈឺចំហ្មងមុខដូចបែកបែកមិនទេនេះសល់ហីតោះ1 2 3ដូចមិនទេដូចក្តោបក្តោបតែដឹងនឹកអូនអស់ពីទំហំចិត្តក៏មានជីវិតស្ទើរលែងទឹកខ្វល់វៃអូនអ្នកផ្សេងចិត្តចង់តែស្រីម្នាក់មានអ្នកណាជំនួសអូនបានបងមិនអាចស្មានគឺបងអ្នកធ្លាប់បោះខ្លួនហើយស្រឡាញ់គឺបងស្មាច់ចង់អ្នកណាមួយដ
ังทักความชื้อหายอ้นหรือเกมันจ้องวลมองดังเตี๋ยวลุ้นมองรู้ก้อนดาทวิบโลกดังโอนเบาจังบองตึกเพลงโฮมันเชียงจันได้คอมตุกดูดไม่จบเรือบานเกกอมนอดตุกหายดูดแบ่งดวงบองเตรียกาโอนมันอาจเมียนเนี่ยเฟยจมดูลา